សុស្ដីលោកលោកស្រីអ្នកនាងកញ្ញាសូមអរគុណលោកអ្នកដែលបានបើកស្ដាប់កម្មវិធីព័ត៌មានដោយពុនសុភ័ណ្ឌអញ្ញាធននឹងកម្មកតដកថយម្នាក់មួយជំហានបញ្ជាការប្រជុំមុខដាក់គ្នានៅក្នុងទិវាពលកម្មអន្តរជាតិមួយឧសភាលោកអេងឆៃអៀងលើកឡើងថាលក្ខន្តិកៈបកសង្គ្រោះជាតិមិនស្មុគស្មាញដែលក្រសួងត្រូវពិនិត្យយូរពេកទេលោកជិនម៉ាលីននាយកថាការលើកលែងទោសនៅថ្ងៃវិសាខបូជាអត់ដឹងមានសកម្មជនបកប្រឆាំងឬអត់ក៏បាទឆ្នាំ
ជាមួយនឹងអញ្ញាធិការក្រុងភ្នំពេញអរិយាពេលជាច្រើនម៉ោងនៅក្នុងទិវាពលកម្មអន្តរជាតិមួយឧសភាខួប អ្នកគ្រប់គ្រងពេញតែប្រដាប់តើខែនិងដំងបានប្រឈមមុខដាក់គ្នាជាមួយក្រុមកម្មការនីរោងចក្រកាត់ដេរនិងដីស្បែកជើងរួមនឹងវិស័យផ្សេងៗទៀតប្រមាណជាង 2000 នាក់នៅពេលដែលពួកគេបានព្យាយាមតាដង្ហែក្បួនយកញាត់ទៅដាក់នៅក្នុងរដ្ឋសភានៅក្នុងទិវាពលកម្មអន្តរជាតិមួយឧសភានេះសម្រាប់ភាគីអាជ្ញាធរនេះគឺជាការអនុវត្តដាច់ណាត់ចំពោះបទបញ្ជារបស់ថ្នាក់លើដោយហាមិនអោយកម្មករដាក់ដង្ហែក្បួននៅក្នុងទិវាពលកម្មអន្តរជ
ពលកម្មអន្តរជាតិមួយឧស្សាហភាពនេះហើយក៏មានអំណងចង់ដាក់ដង្ហែក្បួនយកញាត់ទៅដាក់នៅក្នុងរដ្ឋសភាផងដែរ បន្ទាប់នៅទីបំផុតទៅភៀកគីទាំងពីរបានសម្រេចដកថយម្នាក់មួយចំហៀនពលគឺភៀកគីអញ្ញាធោបានជួលព្រមបានរបស់បាំងបិទផ្លូវឲ្យកម្មកតដាក់ដង្ហែក្បួនប្រមាណជាង 300 ម៉ែត្រចំណែកឯភៀកគីកម្មកវិញក៏បានជួលព្រមដាក់ដង្ហែក្បួនទៅតាមការកំណត់របស់អញ្ញាធោនិងបានសម្រេចជ្រើសរើសតំណាងរបស់ខ្លួនចំនួន 10 នាក់ប៉ុណ្ណោះដើម្បីយកញាត់ទៅដាក់នៅក្នុងរដ្ឋសភាការសម្រេចបែបនេះគឺបន្ទាប់ពីមានការចរចាគ្នារវាងភៀកគីអញ្ញា
ដែលគេដឹងជាទូទៅថាគឺជាអ្នកដែលមានសមាជិកចម្ពោះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក្រុមកម្មការជិតពីរពាន់នាក់ដែលមកពីប្រាំបួនស្ថាប័នសហជីពធំៗនៅកម្ពុជាបានដាក់ដង្ហែក្បួនដល់ជោគជ័យដោយកម្មការទាំងអស់បានចងក្រណាត់ពណ៌ក្រហមច្រាលនៅលើក្បាលរបស់ពួកគេដោយមានសរសេរអក្សរថាសិទ្ធិជើង ឥឡូវសូមឲ្យសម្បងមកផាត់សុំខ្ញុំសូមឲ្យរកបដាចេញហើយនឹងអ្នកត្រូវតោះហើយចាំនាំលំហែមកហើយយកទៅតាមលំហពេលសំរុំហើយណាតើមិនចាំទេប្របានយ៉ាងនេះគាត់ជំរុញថាតាមគម្រោងក្រុមកម្មការទាំងនេះគ្រោងនឹងជួបជុំគ្នានៅឯទីធ្លាមាត់ទន្លេស្ថិតនៅខាងកើតក្រុងប្រឹក្សាអភិវឌ្ឍកម្ពុជា CDC ចិត្តរមនីយដ្ឋានវត្តភ្នំឯណេះទីក៏ប៉ុន្តែនៅទីនោះក៏មានការដាក់របាំងបិទផ្លូវមិនឲ្យមានការជួបជុំគ្នានោះដែរសូមបញ្ជាក់ថាការប្រពៃពីពលកម្មអន្តរជាតិមួយឧស្សាហ៍ឆ្នាំ2017ឃួបលើកទី130ខួបលើកទី133នេះក្រុមកម្មករនៅក្នុងវិស័យកាត់ដេរដេស្បែកជើងនិងវិស័យមួយចំនួនទៀតបានដាក់ញត្តិទៅកាន់រដ្ឋសភាដោយបានទាមទារចំនួន16ចំណុចក្នុងនោះក៏មានការទាមទារឲ្យរាជរដ្ឋាភិបាលកម្ពុជានិងរដ្ឋសភាជាតិកំណត់ប្រាក់ឈ
ចំណែកក្រសួងមហាផ្ទៃបានអះអាងថាកំពុងតែពិនិត្យលក្ខន្តិកៈថ្មីរបស់គណៈបកសង្គ្រោះជាតិបន្ទាប់ពីគណៈបកប្រឆាំងមួយនេះរៀបចំសមាជវិសាមញ្ញរបស់ខ្លួនជាលើកទី2កាលពីថ្ងៃទី23មេសាតែត្រឹមថ្ងៃទី1ឧសភានេះគឺមានរយៈពេល5ថ្ងៃហើយដែលលក្ខន្តិកៈរបស់គណៈបកសង្គ្រោះជាតិមិនទាន់ត្រូវបានក្រសួងមហាផ្ទៃឯកភាពយ៉ាងណានៅឡើយទេសម្រាប់គណៈបកសង្គ្រោះជាតិក្រសួងមហាផ្ទៃមិនគួរណាពិនិត្យយូរពេ
លោកអេងឆៃអៀងមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិមិនភ្ញាក់ផ្អើលទេចំពោះដំណើរការត្រួតពិនិត្យនៅលក្ខន្តិកៈថ្មីរបស់គណៈបកសង្គ្រោះជាតិប៉ុន្តែលោកយល់ថាមិនគួរណាក្រសួងពិនិត្យមើលសំណើនេះយូរពេកនោះទេព្រោះលក្ខន្តិកៈរបស់គណៈបកសង្គ្រោះជាតិមិនស្មុគស្មាញឡើយត្បិតមិនទាន់មានការឆ្លើយតបបែបណាក៏ដោយលោកអេងឆៃអៀងរំពឹងទទួលបានចម្លើយវិជ្ជមានច្រើនវិជ្ជមានសម្រាប់លោកអេងឆៃអៀងនឹងធ្វើ
ចំណែកឯកឧត្តមសេនីយ៍រដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានថ្លែងថាលោកអេងឆៃអៀងបន្តគូបញ្ជាក់ថាគ្មានការផ្លាស់ប្តូរបេក្ខភាពអនុប្រធានគណៈបកសង្គ្រោះជាតិទាំង 3ទេបើទោះបីជាគណៈបកបានធ្វើសម័យវិសម័យនិងបានផ្ញើលក្ខន្តិកៈសារជាថ្មីទៅក្រសួងមហាផ្ទៃរួចហើយក៏ដោយ នេះមានន័យថាអនុប្រធានថ្មីដែលគណៈបកមានបំណងជ្រើសរើសគឺលោកអេងឆៃអៀងលោកស្រីមូសុខួរនិងលោកប៉ុលហំដែលបកបានជ្រើសរើសកាលពីថ្ងៃទី2មិនិនាគឺរក្សាទុកនៅដដែលទោះបីជាអ្នកទាំងបីត្រូវបានក្រសួងបដិសេធមិនទទួលស្គាល់ក៏ដោយ សូមបញ្ជាក់ថាប្រកាសសារសប្រាំពីរថ្មីនៃលក្ខន្តិកៈរបស់គណៈបកសង្គ្រោះជាតិដែលដាក់ឲ្យទទួលស្គាល់បានចែងថាករណីប្រធានបកទទួលមរណភាពលីឈប់បាត់បង់សមាជិកភាពឬបាត់បង់សមត្ថភាពដឹកនាំគណៈបកគណៈកម្មាធិការនយោបាយត្រូវជ្រើសរើសអនុប្រធានគណៈបកមួយរូបដែលមានអាយុច្រើនជាងគេទៅទទួលតួនាទីជាប្រធានគណៈបកហើយបើគ្មានអនុប្រធានគណៈកម្មាធិការនយោបាយត្រូវជ្រើសរើសអនុប្រធានគណៈបកថ្មីយ៉ាងតិចមួយរូបក្នុងរយៈពេល30ថ្ងៃយ
ជាតិសម្រាប់លើកលែងនិងបន្ធូរបន្ថយទោសនៅស្នើឲ្យមានការលើកលែងនិងបន្ធូរបន្ធយទោសលើទណ្ឌិតមួយចំនួនដោយសារមួយដងក៏ប៉ុន្តែទណ្ឌិតដែលនឹងត្រូវលើកលែងនិងបន្ធូរបន្ថយទោសនោះត្រូវបានលោកជិនម៉ាលីនបញ្ជាក់ថាមិនដឹងថាមានសកម្មជនបកប្រឆាំងនិងមន្ត្រីសិទ្ធិមនុស្សនោះទេពីព្រោះការលើកលែងផ្ដោតទៅលើទោសអនុវត្តមិនមែនផ្ដោតលើអត្តសញ្ញាណឡើយវ៉ាន់សុគន្ធាជួនព័ត៌មាន នៅថ្ងៃទី3ខែឧសភាឆ្នាំ2017ខមុនីគណៈកម្មការជាតិសម្រាប់លើកលែងនិងបន្ធូរបន្ធយទោសដែលដឹកនាំដោយលោកអង្គវងវឌ្ឍនារដ្ឋមន្ត្រីក្រសួងយុទ្ធសាស្ត្រនិងបានកិច្ចប្រជុំមួយដើម្បីពិនិត្យនិងសម្រេចជ្រើសរើសតនដិតដែលបានអនុវត្តគ្រប់លក្ខខណ្ឌដើម្បីស្នើឲ្យព្រះមហាក្សត្រលើកលែងនិងបន្ធូរបន្ធយទោសនៅថ្ងៃបុណ្យវិសាខបូជាថ្ងៃទី10ឧសភា លោកជិនម៉ាលីនអ្នកនាំពាក្យក្រសួងយុទ្ធសាស្ត្របានបញ្ជាក់ថានៅពេលនេះក្រសួងយុទ្ធសាស្ត្រកំពុងតែពិនិត្យមើលលើបញ្ជីឈ្មោះតនដិតដែលបានបញ្ជូនមកពីប៉ុនធនាគារចំនួន15និងមណ្ឌលអប់រំកែប្រែចំនួន4នៅទូទាំងប្រទេសកម្ពុជាត្បិតកំណត់ថានឹងមានការលើកលែងនិងបន្ធូរបន្ថយទោសក៏ប៉ុន្តែនៅពេលនេះលោកជិនម៉ាលីនមិនអាចបញ្ជាក់បានទេអំពីចំនួនអ្នកទោសដែលនឹងត្រូវលើកលែងនិងបន្ធូរបន្ថយទោសនោះហើយលោកក៏មិនបានដ
ដែលគេផ្ដោតជាចម្បងទៅលើរយៈពេលនៃការអនុវត្តទោសនិងលក្ខខណ្ឌគប់សំតែប៉ុណ្ណោះបាទតាមលោកជិនម៉ាលីនតនដិតដែលអាចលើកលែងទោសបានតតែបានអនុវត្តទោសនៅក្នុងពន្ធនាគារ២ភាគ៣រីឯតនដិតដែលអាចបន្ធូរបន្ថយទោសបានវិញគឺតតែបានអនុវត្តទោសមួយភាគ៣នៅក្នុងពន្ធនាគារសិនបន្ថែមលើនេះពួកគេក៏ត្រូវមានអត្តចរិតល្អមានឆន្ទៈក្នុងការកែខ្លួននិងបានកសាងខ្លួនស្របទៅតាមការវិដំឡៃរបស់គណៈកម្មការនៅតាមពន្ធនាគារទើបពួកគេអា
ដែលបាទតាមលោកចិនម៉ាលីនដដែលអ្នកទស្សនៈនោះគឺជាអ្នកទោសឧក្រិដ្ឋធ្ងន់ធ្ងរដោយជាឃាតកម្មបលល្មើសគ្រឿងញៀនជាដើមបើទោះបីជាបានអនុវត្តទោសតាមការកំណត់ក៏ដោយ សុមិជាថាការស្នើឲ្យមានការលើកលែងនិងបន្ធូរបន្ថយទោសនៅក្នុងប្រទេសកម្ពុជាត្រូវបានធ្វើឡើងបីដងនៅក្នុងមួយឆ្នាំនោះគឺនៅក្នុងពិធីបុណ្យចូលឆ្នាំថ្មីពិធីបុណ្យអុំទូកនិងពិធីបុណ្យវិសាខបូជា រដ្ឋាភិបាលកម្ពុជានឹងចិនឯកភាពពន្លឿនគម្រោងសាងសង់អាកាសយានដ្ឋានអន្តរជាតិខេត្តសៀមរាបនិងគម្រោងផ្លូវសង់ផ្លូវលបឿនលឿនពីភ្នំពេញទៅខេត្តប្រសិទ្ធនុនេះពេលខាងមុខក្រោយពីភាគីទាំងពីរបានចុះហត្ថលេខារួចរាល់កាលពីពេលកន្លងទៅតាមគម្រោងចិននិងសង់អាកាសយានដ្ឋានអន្តរជាតិខេត្តសៀមរាបក្រោមកិច្ចសន្យាអាជីវកម្មរយៈពេល 55 ឆ្នាំដែលចំណាយថវិកាជាង 6000000 ដុល្លារអាមេរិកដែលគ្រោងបានការដ្ឋានសាងសង់នៅក្នុងឆ្នាំ 2017នេះ
យើងសូមងាកមកជំរុញពីព័ត៌មានអន្តរជាតិវិញម្ដងផ្ដើមនិយាយពីដំណើរឆ្ពោះទៅកាន់ការបោះឆ្នោតជុំទី2ដើម្បីជ្រើសរើសប្រធានាធិបតីនៅក្នុងប្រទេសបារាំងនៅសល់តែមួយសប្ដាហ៍ទៀតគត់ការបោះឆ្នោតជ្រើសរើសប្រធានាធិបតីបារាំងជុំទី2នឹងខិតជិតជួលមកដល់បេក្ខជនជាគូប្រជែងផ្ដាច់ព្រាត់កំពុងតែសម្រុកចុះធ្វើយុទ្ធនាការឃោសនាកាន់តែខ្លាំងលោកស្រី ម៉ូលុកស្រីយកឈ្នះលើបេក្ខជនអ្នកកណ្ដាលនិយមលោកអេម៉ានុអែលម៉ាក្រុងដែលចង់តស៊ូមតិឃោសនាដោយផ្ដោតទៅលើតម្លៃនៃប្រទេសបារាំងសូមស្ដាប់អៀងសុកមិញបន្ទាប់ពីបានចុះទៅឃោសនាដោយផ្ទាល់ដល់រោងចក្រសហគ្រាសមានវិបត្តិប្រុងបិទទ្វារនិងការប្រកាសចងសម្ព័ន្ធមេត្រីភាពជាមួយនឹងបអធិបតីជាតិនិយមរបស់ម៉ូលុកស្រីបេក្ខនារីប្រធានាធិបតីបានជ្រើសរើសដល់ប្រធានបទនៃការឃោសនាទៅលើវិស័យបរិស្ថាន ដោយចោះទៅដល់ភៀកខានត្បូងក្នុងតំបន់សមុទ្រមេឌីទែរ៉ាណេក្នុងទស្សនវិស័យបង្ហាញអំពីការការពារបរិស្ថានគ្រប់សុខភាពនិងការពារការងារមិនតែប៉ុណ្ណោះលោកស្រីម៉ារីនលឺពេនបានធ្វើសេចក្តីប្រកាសដល់ភ្នាក់ផ្អើលបែបបញ្ច្រាសស្រកីទៅនឹងជំហរប្រឆាំងអឺរ៉ុបពីមុនថាប្រុងនឹងរក្សាទុកលុយអឺរ៉ូជាលុយជាតិដដែលដើម្បីសេដ្ឋកិច្ចជាតិលោកស្រីដែលតាំងខ្លួនជាអ្នកស្នេហាជាតិនិយមមិនមែនជាអ្នកជ្រុលនិយមនោះ បានពង្រឹងពង្រីកយុទ្ធនាការចោះតាមមូលដ្ឋានដោយសង្ឃឹមថានឹងអាចអូសទាញសម្លេងប្រជាពលរដ្ឋឲ្យងាកមកគាំទ្រលោកស្រីនិងសង្ឃឹមថាអាចក្រឡាប់ចាក់ការស្ទង់មតិដែលទូទាយថាលោកស្រីនឹងត្រូវចាញ់ឆ្នោតនៅថ្ងៃទី7ឧសភាចំណែកឯបេក្ខជនវ័យក្មេងអ្នកកណ្ដាលនិយមនិងជាអ្នកស្រឡាញ់អឺរ៉ុបគាំទ្រអឺរ៉ុបអេម៉ានុអែលម៉ាក្រុងវិញ បន្ទាប់ពីបានអញ្ជើញទៅកាន់ភូមិរងគ្រោះខ្លាំងក្នុងសង្គ្រាមលោកលើកទី2ដើម្បីរំលឹកកុំឲ្យភ្លេចអំពីទំព័រខ្មៅនៃប្រវត្តិសាស្ត្របារាំងមកលោកមានកម្មវិធីចោះទៅទស្សនានៅស្ទូបគោរពវិញ្ញាណខណ្ឌនៅទីក្រុងប៉ារីទៀតនៅថ្ងៃអាទិត្យនេះដែលជាទិវារំលឹកដល់ជនរងគ្រោះនៃសង្គ្រាមលោកម៉ាក្រុងបានទទួលការគាំទ្រកាន់តែច្រើនឡើងពីសំណាក់អ្នកនយោបាយ សិល្បករសហគមន៍សមាគមនានាដែលអំពាវនាវឥតឈប់ឈរឲ្យម្ចាស់ឆ្នោតគុំនៅស្ងៀមត្រូវតែទៅបោះឆ្នោតជូនលោកម៉ាក្រុងដើម្បីរក្សាតម្លៃនៃរបបសាធារណរដ្ឋបាទលោកស្រីម៉ារីនលឺពេនជាប់ឆ្នោតពួកគេយល់ថានោះជីវិតនយោបាយបារាំងនឹងមានតែសញ្ញាអវិជ្ជមានក៏ប៉ុន្តែយ៉ាងណាក៏ដោយក៏គម្លាតគ្រប់គ្រងរវាងលោកស្រីលឺពេននិងលោកអេម៉ានុអែលម៉ាក្រុងមានកាន់តែតិចទៅតិចទៅ ពលគឺ50% សម្រាប់លោកម៉ាក្រុងទល់នឹង61%សម្រាប់លោកស្រីម៉ារីនលឺពេននេះបើការស្ទង់មតិចុងក្រោយជាងនេះទៅទៀតលោកស្រីទើបបានទទួលការគាំទ្រមួយពីគណៈបកអធិបតីជាតិនិយមFrance Debout ដែលមានសម្លេងគាំទ្រប្រមាណជា4.7%នៅក្នុងសម័យបោះឆ្នោតកាលពីនៅជុំទី1 ចំណែករដ្ឋប្រធានាធិបតីអាមេរិកដូណាល់ត្រាំបានទូរស័ព្ទដោយផ្ទាល់ទៅកាន់នាយករដ្ឋមន្ត្រីថៃលោកប្រយុទ្ធចន្ទអូចានិងលោកនាយករដ្ឋមន្ត្រីសិង្ហបុរីលីសិនឡុងបន្ថែមពីនេះប្រធានាធិបតីអាមេរិកក៏បានអញ្ជើញមេដឹកនាំទាំងពីរទៅបំពេញទស្សនកិច្ចនៅអាមេរិកផងដែរប៉ុន្តែភាគីថៃនិងសិង្ហបុរីនៅមិនទាន់បញ្ជាក់ពីថ្ងៃទស្សនកិច្ចពិតប្រាកដនោះទេយ៉ាងណាក៏ដោយរដ្ឋាភិបាលបាងកកនិងវ៉ាស៊ីនត
ស្ថានភាពកាន់តែខិតទៅជិតដល់ចំណុចគ្រោះថ្នាក់បន្ទាប់ពីកូរ៉េខាងជើងបានបាញ់សាកល្បងអាវុធមីស៊ីលថ្មីមួយទៀតកាលពីថ្ងៃសៅរ៍ដើម្បីជាសារផ្ញើទៅកាន់សហរដ្ឋអាមេរិកដែលកំពុងតែព្យាយាមដាក់ទណ្ឌកម្មឲ្យធ្ងន់មកលើរបបបដិការកូរ៉េខាងជើងនៅក្នុងក្របខ័ណ្ឌអង្គការសហប្រជាជាតិហេតុការណ៍នេះក៏កើតឡើងស្របពេលដែលកងទ័ពអាមេរិកនិងកូរ៉េខាងត្បូងបានប្រកាស ថ្ងៃអាទិត្យម្សិលមិញកងទ័ពកូរ៉េខាងត្បូងនិងអាមេរិកគឺបានបិទបញ្ចប់ការធ្វើសមយុទ្ធយោធារួមគ្នាប្រចាំឆ្នាំតាមការដឹងពីក្រសួងការពារជាតិកូរ៉េខាងត្បូងសមយុទ្ធយោធានេះមានការចូលរួមពីទីហានកូរ៉េខាងត្បូងប្រមាណ20,000នាក់និងទីហានអាមេរិកប្រមាណ10,000នាក់ដោយឡែកកូរ៉េខាងជើងក៏បានបាញ់សាកល្បងមីស៊ីលបាលីស្ទិកមួយគ្រាប់ទៀតកាលពីថ្ងៃសៅរ៍ទី29មេសាក៏ប៉ុន្តែជាការសាកល្បងដោយមិនបានជោគជ័យតែយ៉
กระทรวงการปิจิตรกรีขังตะบงตื้อบานประกาศทาเกตื้อบานจับดามการฟื้นซ่อมยุทธ์โยธีมวยเสียงเตี้ยดาวปรากองตอบเชิงตึกหนึ่งมีวิจิตรบางระบำเรจิจานเครื่องได้ตื้อบานทุ่นนำหมอกดอลขนมสมบัติญี่ปุ่นการปิดแห่งติดมันฟังมันนี้การฟื้นซ่อมยุทธ์โยธีนี้คือมีนจีอาดูจิกาสารบองปราประปรวนจับกรอบมิสิลซ่อมยุทธ์ได้อาดนั่งดำเนินการเตยจานไงตะมกเตียนุตื้อบานในดักนอมกองตอบอเมริกนั่งกรีขังตะบงบัญชีทา คือเชียร์ซอมยุทธ์โยธีสารบองได้มีนตึกดาวกาเปียคลุนขนมการในมีนกาเวกประหาปนนอกมันแมนชิกาทูซอมยุทธ์ดำใบตือเวียเชียนเปียนนนามนุเตแต่ยานากระดาวิกรีขังจึงตายแต่จับประกันทาอเมริกนังกรีขังตะบงบานทูซอมยุทธ์โยธีนังคลีจีรื้อคือดำใบเตรียมกำลังโจติเชียนเปียนนังประดูรมลมระบบกรีขังจึงหาดูชนะฮาวิเอาแต่รอเปียได้มีนซอมยุทธ์โยธีโรเวียงอเมริกนังกรีขังตะบงกรีขังจึงตายแต่ชูจรบอลฮาวิชลอยต่อหมกวิ่งตามระยะกาบันสารบองกรอมิสิล ยานามันในแถบติดตามสมัยซามสมัยนี้ระบบรายการกุเรขังจึงบานกลุ่มเรียมสายตามประพรคุศนาระบอกลุ้นทากุเรขังจึงหนึ่งปรามิซิลเวียกอมติกมีเวียมุตตะระบอมเล็กได้กล่อมปุ้งทัวร์ไปกะคำในครองสมบัติญี่ปุ่นมาค้างบนต่อทัวร์สมยุทธ์โยธีมาค้างกลุ่มเรียมบานกอมติกแบบนี้สถานภาพการตั้งเนื้ออุปถัมภ์กุเรกล่อมปุ้งแต่ละดอจำนวนมวยครุฑทะบอมพอด จึงบรรจบปอดมีนอันตรายเช่นยีปีในยุติพนักงานสกัดสงัดอเมริกบันทึกดำเนินเทศนาการสงัดสงัดมอกโกเรคังตบงลูกไม้พร้อมมอกโกเรคังตบงดำใบปรึกษาอยู่บ้านชุมชนกรมมนตรีโกเรคังตบงเลือสมนมเรื่องแต่ปอนแต่นังโกเรคังจึงลูกบ้านหมกดอนมูลฐานตอบอากาศออสันในเพียงคังตบงที่กรงสิอุลแต่ดับปีมาบันต่อปีโกเรคังจึงบันบันสารบงมิซิลพลังมือกรอบได้ปราจีให้ลูกมีนกลุ่มรุ้งทัดนักนงตีกรงสิอุลระหดได้ทลายอังกี วิชุบารัง RFI พนมปิง 92 MHz ซิมเรียบ 92 MHz บัดดำบองกรงประเสียนุนึงกำปงจาม 94.5 MHz លោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ នៅកាណាដាមានចំនួនជាមួយនឹងគ្នាជុំវិញឈើសំណងនីតិទេសនាសាព័ត៌មាននៅប្រាក់នេះគឺជាភារៈរបស់អេងគឹមហុងនិងអ្នកចុងបញ្ចប់នៃកម្មវិធីរបស់យើងគឺជានីតិភូមិសាស្ត្រនយោបាយរបស់ចំប្រសាទព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃ ในประเทศสหชีพกรรมกรบันรีบจำการจุบจุมขณีได้มีการดังหายขบวนผองดังใบสัมได้มาเตนีเนียแต่ต้องตั้งกระไดกองวอลก็โดยจิตศึกษาเรียบร้อยปุ๊กเกในไงติบีปลกรรมอันตรายจิตมุ่ยอุสเพียตบัดสหชีพบันดาลิขัดจุนดำนังปีกาจุบจุมนิตรอัญญาทกรงพนมเป็งตามในติบีที่ยังนากระไดปนท้ายโดยสับมวยดองได้ปุ๊กเกมันได้ตรบันสลากกรงอันญาตีมันเต้นเต้นนี้มันแม่นจิตลึกตีมวยเต้ได้มีการในแบบนี้การไปเป็นละกันลองโมเกก็ทลอกเคยมีการในสระดิ้งขณีนี้ บ้านการเมียนเลือกกรมปะประชังหนึ่งกรมเนี่ยต่อวารึงสุดมนุษย์หรือในซีเจดามเมียนเป็นคลักการจุบจุมคณีตระบันอัญญาโทบังกราบบังกาจีอำเภอหังซาจีอันเลือก็เมียนได้กรมให้พาร์ทาทเฟื่องล้างเฟื่องล้างมันสลับฉบับแต่มูลหัดเอาไว้บัญชีอัญญาโทขมายมันอัญญาเอาเมียนการจุบจุมในตามที่สาธารณะโดยเช่นยิ่งสดับสิกได้ดีการบวชวันสกุลที ลูกอัดทนโปรเทียนสาพิบการงี้กรรมเชียร์ได้ตายแต่ดึกน้อมการจุบจุ้มสาจิบกรรมกรในไงที่วิปลกรรมอันตรายเจ็ดเจริญรอชน้ำบ้านก็สมกอลขึ้นดิฉันทา ส่งที่บ้านยีหัดดอกชน้ำยีเย็นฟื้นบานภายผมเปิดชน้ำยีเย็นต้มคืนปีชน้ำจงกรอยหนึ่งใบชางทำเราที่ได้สี่ห้ามขนมตุ้มใบยีห้ามหรือก็เอาที่ได้เพื่อนคือจีบเมื่อไงเนี่ยที่คือคำจีบไงนั่งตัวบ่ห้ามคลางต้องคือมันโตเต้บ่มันห้ามคือมันทงต้องบันไดกันเลยคือช่างบ่โดยซาแต่
ngày nắng vừa ngày thì gì được cô cam on cả chiếc tại vì thương chung mình thuộc luôn chẳng hạn làm gì họ chiếc nắng có không là chân nghe còn lại cầm cá thang nâng và to vừa tới bộ sân chia vừa tới kỳ ham khoát với tôi cũng bắt lơi với tôi khi mình ao trôi nó lại nát nhưng nó cứ nâng chung nên là lại nó thôi anh buộc vì đâu đưa mọi thứ cứ tạm tạm nát thôi cứ bàn mang chưa bật nóng thôi សាលារាជធានីភ្នំពេញនៅក្នុងលិខិតឆ្លើយតបរបស់ខ្លួនទៅកាន់ការស្នើសុំជួបជុំគ្នារបស់លោកអាធុនមិនបានបញ្ជាក់ពីហេតុផលនៃការមិនអនុញ្ញាតនោះទេដោយគ្រាន់តែលើកឡើងថារដ្ឋបាលសាលារាជធានីភ្នំពេញអនុញ្ញាតឲ្យរៀបចំនៅទីស្នាក់ការរបស់ខ្លួនឬក៏ទីតាំងឯកជនដោយមិនដង្ហែក្បួនឡើយ លើពីនេះទៅទៀតសាលារាជធានីភ្នំពេញថែមទាំងបានប្រមានជំនុំថាប្រសិនបើនៅតែមានការជួបជុំឬក៏ដង្ហែក្បួនដែលប៉ះពាល់ដល់សន្តិសុខសុវត្ថិភាពសណ្ដាប់ធ្នាប់និងរបៀបរៀបរយសាធារណៈនោះលោកអាធុនត្រូវតែទទួលខុសត្រូវចំពោះមុខច្បាប់សម្រាប់លោកអាធុនវិញការមិនអនុញ្ញាតរបស់សាលាក្រុងភ្នំពេញដែលគ្មានហេតុផលនេះគឺជាការរំលោភទៅនឹងច្បាប់ដីពីការធ្វើបាតកម្មដោយសន្តិវិធី ចាំតែច្បាប់ស្តីពីបាតកម្មដោយសន្តិវិធីគឺយើងជាពលរដ្ឋមានសិទ្ធិធ្វើដល់ទៅបាតកម្មមិនបាច់មកធ្វើវិធីឬក៏កម្មវិធីបន់អីចឹងទេមិនដូចជាបាតកម្មដើម្បីទៀនទាអីមួយក៏យើងអាចធ្វើបានដែរហើយអាជ្ញាធរមិនអាច ห้ามขอดบานที่ขนมการณ์ใดแต่เรามันเคยท่านั้นเราปักปอนดอสนกับเชียดหรือก็จำไงบนเชียดถุงพรมโดยโจชาวขมายพิชุมมันยังอยู่ได้ตอนนี้ในขนมที่เราสนใจการสนามบอลยิงเตอร์ฮาวีเนอร์ดัมเบิลเทนก็เกี่ยวกับสุดแต่ยาทอนั้นเอาเตอร์รันไตรกิซูมฮาร์ตี้ดัมเบิลสัมไรต์ตอนใดว่าถ้าเอาไว้แต่ยังสนามนี้คือยังสนามวินัยดอกในประเทศมุกก็เช่นลิขิตมอสโกย์มอสให้ตอนนี้ยังได้ลิขิต ទៅបីបួនថ្ងៃមុននឹងមួយទៀតតែក៏អត់ទទួលលិខិតនឹងលើទីទីទាំងឡងហើយបន្តមកយើងអត់ដឹងថាម៉េចឥឡូវយើងអត់មានដំណាក់ដំណងអីគ្នាបានឬក៏ស្អីបានអត់ចឹងមកវាមានការងារលំបាកមែនទែនតែគេមើលទៅជាការកត់សម្គាល់នេះមិនមែនជាលើកទីមួយទេដែលអាជ្ញាធរសាលារាជធានីភ្នំពេញមិនអនុញ្ញាតឲ្យមានការជួបជុំគ្នានិងលំហែក្បួនបាញ់ចេញមតិបែបនេះ ក៏ឡោមមកមានករណីជាច្រើនទៀតដែររອບទាំងករណីការប្រមោះផ្ដុំរបស់គណៈបកប្រឆាំងអ្នកការពារសិទ្ធិមនុស្សនិងអ្នកមានចំនួនដីធ្លីផងតែងតែរងបរាជ័យផ្នែកច្បាប់ពីអាជ្ញាធរមូលដ្ឋានសម្រាប់រដ្ឋាភិបាលកម្ពុជាលោកផៃស៊ីផាន់ដែលជាអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីបានលើកនៅមូលហេតុ5យ៉ាងដែលអាជ្ញាធរមិនអនុញ្ញាតមកប្រាប់ថា รอนเนี่ยจำทะเบียนการชุบชุมนามมุ้ยใจใต้ใครจะกูการฉบับปัญญาอันนั้นคือสลากรองอนุญาโทในนั้นแต่ไปนั้นคือสูบเป็นจูมหรือประมาณเนี้ยให้เพื่อไปเมาประมาณออกมาประมาณเพื่อในกลายน้ำมาแต่กลายน้ำกับปัญไตแต่ยังเรียนสุดปางคือเนี่ยเพื่อนเชิญไต่พ่อให้อัศวุขอดเลยจงการก็เพื่อไปดองนอสัตย์นะเวียรุ่งค้างรุ่งลบดอกสุดจราจร ដោយសិទ្ធិអ្នកតន្ត្រីជាតិដែលគេបានចូលរួមជាចំណុចទី2គាត់មិនបានគោរពដល់សិទ្ធិចរាចរណ៍សិទ្ធិដល់សិទ្ធិអ្នកតន្ត្រីជាតិដែលគេបានចូលរួមជាចំណុចទី2គាត់មិនបានគោរពដល់សិទ្ធិចរាចរណ៍សិទ្ធិដល់សិទ្ធិអ្នកតន្ត្រីជាតិហើយសួរគាត់ក៏អនុការទទួលខុសត្រូវលោកផៃស៊ីផាន់បន្តទៀតថាចំណុចទី3ព្រះរាជបានមានការពិសោធន៍នឹងអ្នកជំនុំអនុការការជួបជុំគ្នាឬការធ្វើជាហិច្ចយាត្រាណាមួយរួមទៅទៅទៀតណាមួយនឹងតែ
ហើយសេវាក្នុងកិច្ចការថែរក្សាសុខភាពជាតិនិងសកលអ្នកចូលរួមសម្ដែងមតិនេះឯងហើយចំណុចទី5ដែលយើងយល់ឃើញថាការជួបជុំគ្នានោះមិនមែនជាគ្រាន់តែជាការសម្ដែងមតិបំរើជាភាពស្គាល់ខ្លួនឬក្រុមស្គាល់ខ្លួនទេវាបន្តទៅជារឿងអីដល់ទៅទៀតតែយើងពិបាកទូទាយ ក៏ហើយយើងមិនអនុញ្ញាតពីប្រសាទជាជាងអនុញ្ញាតហើយបង្កើតឲ្យមានភាពអនាធិបតេយ្យតាមផ្លូវខ្មៅលោកអេងឆៃអៀងអនុប្រធានគណៈបកសង្គ្រោះជាតិបានអះអាងថានេះគ្រាន់តែជាលះរបស់អាញាធិបតេយ្យប៉ុណ្ណោះបើតាមលោកអេងឆៃអៀងអ្នករៀបចំបាតកម្មរួមទាំងគណៈបកសង្គ្រោះជាតិផងស្ទើរតែបានធ្វើឡើងត្រឹមត្រូវទៅតាមច្បាប់អាញាធិបតេយ្យយល់ថាការរៀបចំរបស់ច្បាប់នឹងជាការដោះស្រាយទេការណាបាតកម្មរៀបចំដាក់អង្គការណាមួយ ដោយគណៈបកនយោបាយក្តីដល់ការគិតគេមានការទទួលខុសត្រូវច្បាស់លាស់ណាស់មានតែពួកអាញាធិបតេយ្យដែលបង្កើតឲ្យមានកម្លាំងស្អីបាក់ដៃទី3អីទៅអុកប្លុកទៅវាយទៅលុកលាន់ដែលបង្កមានហិង្សានឹងបើសិនជាឲ្យគណៈបកនយោបាយឬអង្គការសមាគមដែលគេធ្វើបដកម្មគេរក្សាបានស្ថាបនិកតាមប្រតិទិនគេគណៈបកសុខភាពដែលចាក់លបដកម្មដែលមនុស្សរាប់ម៉ឺននាក់
ចូលរូបរាងបរកម្មតែមានបញ្ហាអីក៏មានបញ្ហាទាំងអស់គឺការធ្វើបរកម្មប្រទេសដោយសន្តិវិធីវាមានតែពួកអញ្ញាធម៌ដែលឲ្យពួកស្អីដែលហៅថាពជាការពារពួកស្អីគេខ្ញុំមិនស្គាល់ទេចូលមកលុកលុយមកវាយតបមកបកកាន់ព្រះអង្គសាទេតែធ្វើឲ្យមានព្រះអង្គសាកាលឡើងនឹងអត់មានពួកនឹងណាគឺអត់មានអីទាំងអស់បាទចំណែកលោកអំសម្អាតមន្ត្រីចងពោះផ្នែកសិទ្ធិមនុស្សរបស់អង្គការ ខ្ញុំគិតថាការជួបជុំគ្នានេះវាកម្ពុជាយើងហាក់ដូចជាគ្មានសញ្ញាណាមួយទាក់ទងនឹងការធ្វើបាតុមរឬបាតុមរទោះទីក៏ប៉ុន្តែការជួបជុំនឹងការប្រមូលដំណោយអន្តរជាតិដើម្បីធ្វើការទៀមទានឹងតវ៉ានេះគឺជាអតិពលអាក្រក់សម្រាប់អាជ្ញាធរជាមួយនឹងបានថាពិបាកដែលយើងឃើញថារាល់ការជួបជុំការប្រមូលដំណោយនឹងការធ្វើបាតុកម្មនៅអន្តរជាតិនេះទឹកតែស្វែងរកនឹងទៀមទារដំណោះស្រាយហើយនឹងសិតតែជាការទៀមទីឲ្យ អាញាធរនឹងរដ្ឋាភិបាលដោះស្រាយបញ្ហារបស់ពួកគេអានេះគឺបង្ហាញអំពីចំណុចខ្វះខាតដែលរដ្ឋាភិបាលឬអាញាធរមិនទាន់បានបំពេញអានេះគឺជារឿងមួយដែលអាញាធរគៀនការអធិក្រាជចំពោះការអនុវត្តតាមលទ្ធិជាតិបតីក៏ដូចការដោះស្រាយបញ្ហាផ្សេងៗទៅកន្លងមកយើងមើលបញ្ហារឿងដីធ្លីវាផ្ទុះបាតុភាពនៃការតវ៉ាស្ទើរតែគ្រប់កន្លែងរហូតដល់ឯកឧត្តមរដ្ឋមន្ត្រីក្រសួងដែនដីនិងក៏រូបនាយកម្មថ្មីនោះ បានធ្វើការដោះស្រាយយើងឃើញថាបញ្ហាទាំងអស់នោះមានការថយចុះតែបើសិនជាមានដំណោះស្រាយសមរម្យណាមួយសម្រាប់ពួកគេខ្ញុំគិតថាការជួបជុំនិងការប្រមូលផ្តុំនេះវាអាចនឹងបាត់ទៅឯងបើតាមលោកអំសម័តការមិនអនុញ្ញាតឲ្យមានការជួបជុំពីសំណាក់អាជ្ញាធរនេះគឺជាការរំលោភបំពានទៅលើសិទ្ធិសេរីភាពរបស់ពលរដ្ឋនៅក្នុងសង្គមប្រជាធិបតេយ្យទីមួយគឺការរំលោភ សិទ្ធិរបស់ពលរដ្ឋមិនថាយើងមិនបានបំពេញកាតព្វកិច្ចតាមច្បាប់អនុវត្តសិទ្ធិរបស់ខ្លួនទីពីរគឺយើងមើលទៅលើមូលដ្ឋានគ្រឹះនៃលទ្ធិជាតិបតីយើងថាយើងមិនបានគោរពឲ្យបានពេញលេញទៅលើគោលការណ៍លទ្ធិជាតិបតីជាពិសេសការអនុវត្តសិទ្ធិសេរីភាពនិងការចែងចែកនិងការជួបជុំការប្រមូលផ្តុំនៅសន្តិវិធីទីនោះនៅច្បាប់បាតកម្មនៅសន្តិវិធីគេថាឲ្យជួងតំណែងអត់ទេថាជួងតំណែងគឺនៅពេលដែលធ្វើជួងតំណែងហើយគេ ต้องอนุญาตโทษนะถ้าเกิดว่าด้วยการเปลี่ยนสภาพเพื่อจะปลุกเกตแต่ตัวนี้กรรมจริงๆก็อนุญาตมันจังได้ไงถ้าการจูนดำเนินคือการสอบจับจังไงอนุญาตอนุญาตเป็นอนุญาตเตือนอนุญาตอนุญาตคือตุกตาอนุญาตคือบางอันนี้คือตัวอย่างที่กฎการในฉบับหนึ่งกฎการในการที่จะทำได้ลูกไพ่สิบพัน ในขนมแต่ฉบับมันเหมือนปาล์มสเตรย์ทาสังคมประชาธิปไตยเฉยสั่งจัดเฉพาะสังคมประชาธิปไตยอาศัยแต่มีเทโรในสาขาอนุบาลแต่เลือกใส่ฉบับไอ้คือสังคมลึกที่ประชาธิปไตยอุทิศให้เฉลี่ยในสมการพิสูจน์ภาษาอังกฤษตัวจะยึดจุดจุ่มขี้ยังงานกระดาษยังใส่สมการอันนี้สลักก็ที่จะเอาทอดแต่ยังจะไม่จมูกจะไม่ติดยึดตัดจำนวนมือ ហើយយើងត្រូវប្រាប់គេថាតើបំណងការជួបជុំគ្នាសម្ដែងមតិអីខ្លះទៅប្រាប់គេវិញ្ញាណបដាទៀតតែបដានឹងធ្វើឲ្យខូចចំណាប់ស្នប់ឬការធ្វើញុះញង់ឲ្យមានអំពើហិង្សាដែរទេហើយទៅទៅគិតទីគឺការទទួលខុសត្រូវតើមានណាអ្នកធ្វើខុសត្រូវអ្នកសុំច្បាប់នឹងទៅប្រឆាំងឈ្មោះខ្លួនឯងច្បាស់លាស់ហើយទៅបង់ធានារ៉ាប់រងសតទៀតបើសិនជាមានយថាហេតុណាមួយនៃការឡើងនៃការខូចខាតអត់ទៅបាត់វត្តឬទ្រព្យសម្បត្តិឯកជនអ្នកដឹកនាំឬក
บชุมแต่ก็ชุมในไอ้พอที่ฮอตจากสไลด์คุมประชาธิปไตยสหรัฐอเมริกาในจำนวนโดนช็อปยังคือยังตะกี้ต่อไปการชุมชุมในเขาชุมในเดียบมันยังมันต้องสร้างประปนงในหลายที่ดิฉันยังการพิจิตรยังให้ปังการอันมีปัญหาให้ปัญญาตื่นให้กราบอย่างไรนั่งเอาไว้ในยังจังปานยังจังปานสังคมมวยประกอบลาวเห็นในร่อนรับทิพย์ในสถิติประชาธิปไตยอาศัยดังในเดียร์ร่อนได้ยานาก็ด้อยสำหรับโลกภัยสิพันมีกตาสำคัญมูจำนวนแดนในอดีตจองทั่วปฏิกรรมกู้แต่ทั่วดามใบอากาศจุดตรงทั่วปฏิกรรมประพฤติโดยสอบฉบับนุกกือมูลที่กำลังคือสหการสหการนั่นคือทอมนักกู้ศึกไปในกรงกุศลกุมนากระดอยสหการชุมในอันยาเตาแดนใบจำนวนจิตซื้อคือการตะกูขอบใจตาเนี่ยจอมนั้นเพียนเพียนเยตะกูขอบใจจำพวกมุขฉบับนี้ประชันชีเรื่องเอาไว้ในการล้างประเทศได้จำนวนจิตไปตะกูขอบใจเป็นนังไทยจิตจิตนั้นเงินการเป็นรับเราเก๋ปัจจุบันที่ปักบอลแต่คุยรอบปัดไอจิตชนด้วยกันระบาดใหญ่อันนี้คือสาระสำคัญนะหากยังดังนั้นเป็นจุดชุมนิมวยนิมวยนั้นทางสลัดร้องหรือสลัดแทบหรือทางดีกับทัดบ้างยังไปจำหน่ายโดยไม่ได้ยินอ่านเสียงตุ๊กเป้หากจะยังปั้นลอยไปทัดการเชียดนามาทำไมสำหรับวิจารณ์ตรงกลางนี้โดยเฉพาะเนี่ยได้คืออันยาไอทุนนั้นคือกิด
tăng cái chuẩn luôn để cô máu không cả thay được cả tầm đập lọt đó hay cái kết lúc chung bài giảng tăng vì là tết là ấy thì như thay bệnh sinh cả đường ấy về thì giờ ta hết riêng xoay to bàn kiếm tiền được chứ đấy nhẹ tài tiếp chấm tu tài tài miên định này luôn ấy hay là chỉ định này tài miên tầm đập lọt xoay to nâng cấp bắp tài bàn chạy rồi xoay tài hơi nhẹ có bàn tay lục yên chạy yên ปัจจัยสองที่จำเป็นคือเกี่ยวกับมวยแต่ในสภาพปัจจุบันอาจจะลดความสังหารไปแต่ที่อาจมีเชื่อมโยงกับการจัดการสังหารที่ได้ที่อาจมีเชื่อมโยงกับการจัดการสังหารที่ได้ที่อาจมีเชื่อมโยงกับการจัดการสังหารที่ได้ที่อาจมีเชื่อมโยงกับการจัดการสังหารที่ได้ที่อาจมีเชื่อมโยงกับการจัดการสังหารที่ได้ที่อาจมีเชื่อมโยงกับการจัดการสังหารที่ได้ที่อาจมีเชื่อมโยงกับการจัดการสังหารที่ได้ที่อาจมีเชื่อมโยงกับการจัดการสังหารที่ได้ที่อาจมีเชื่อมโยงกับการจัดการสังหารที่ได้ที่อาจมีเชื่อมโยง
ការវិធីនេះសហការឧបត្ថម្ភដោយស៊ីនវិញយូជាក្រុមហ៊ុនផលិតកាហ្វេធម្មជាតិតែមួយគត់គ្រប់គ្រងដោយភ្ញៀវជាតិនិងអន្តរជាតិសកលវិទ្យាល័យឯកទេសនៅកម្ពុជា CUS សិក្សាដើម្បីបុគ្គលិកលក្ខណៈសម្បត្តិល្អប្រពៃសិក្សានៅ CUS សានូហ្វីជាក្រុមហ៊ុនឱសថឈិនមុខគេនៅប្រទេសបារាំងផ្ដល់ដំណោះស្រាយសុខភាពនិងផ្ដោតការយកចិត្តទុកដាក់ទៅលើតម្រូវការប្រជាជននៅជុំវិញពិភពលោកសានូហ្វីមានវត្តមាននៅកម្ពុជាជាង20ឆ្នាំ
ជាតិនៃរបស់ប្រទេសជប៉ុនមានគ្រប់ប្រភេទតាមតម្រូវការរបស់លោកអ្នកក្រុមហ៊ុនយូនិករ៉េភីងជំនាញខាងបិទការពារថ្នាំយានយន្តបិទកញ្ចក់កាត់បន្ថយកម្ដៅក្នុងយានយន្តនិងអាគារសូមតេតងលេខទូរស័ព្ទ 0      0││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 
ពលករខ្មែរដែលសັບថ្ងៃមានយ៉ាងហោចណាស់ 1,400,000នាក់ដែលកំពុងតែធ្វើការនៅបរទេសនិងដែលបានចាក់បញ្ចូលថវិកាប្រមាណ1,700,000ដុល្លារចូលទៅក្នុងសេដ្ឋកិច្ចកម្ពុជានៅក្នុងមួយឆ្នាំកាចិនបានធ្វើការនៅបរទេសរបស់ពលករខ្មែរដូចនេះត្រូវបានមតិមួយចំនួនយល់ឃើញថាកាត់ឡើងដោយសារតែនៅស្រុកខ្មែរគ្មានការងារធ្វើប៉ុន្តែជាក់ស្ដែងមានក្រុមហ៊ុននិងស្ថាប័នច្រើនណាស់ដែលត្អូញត្អែរពីការលំបាកនៅក្នុងការជ្រើសរើសបុគ
ជាច្រើនបាននាំគ្នាធ្វើចំណាក់ស្រុកទៅក្រៅប្រទេសខ្លះចេញទៅធ្វើការនៅបរទេសដោយស្របច្បាប់និងមួយចំនួនទៀតចាក់ចេញពីកម្ពុជាទៅកាន់បរទេសដោយមិនស្របច្បាប់ការធ្វើចំណាក់ស្រុកទៅធ្វើការនៅបរទេសនេះត្រូវបានពលករខ្មែរលើកឡើងថានៅសារតែនៅក្នុងស្រុកមិនមានការងារធ្វើ ប៉ុន្តែផ្ទុយពីការលើកឡើងរបស់ពលករខ្មែរក្រុមហ៊ុនមួយចំនួនតែងតែត្អូញត្អែរពីការលំបាកក្នុងការជ្រើសរើសបុគ្គលិកមកធ្វើការថារើសមិនបានបញ្ហានេះទំនងបណ្ដាលមកពីការគ្រប់គ្រងកម្លាំងពលកម្មនិងទីផ្សារការងារមិនបានល្អជាការពិតនៅក្នុងសង្គមមួយតែងតែមានមនុស្សដែលស្វែងរកការងារធ្វើនិងតែងតែមានអ្នកស្វែងរកមនុស្សដើម្បីធ្វើការងារហើយដើម្បីអាចចរន្តទាំងពីរនេះមានទំនាក់ទំនងល្អជាមួយគ្នាគេចាំបាច់ត្រូវមានយន្តការ សម្រាប់សម្រួលជាក់លាក់នោះហើយជាអ្វីដែលគេហៅថាការគ្រប់គ្រងកម្លាំងពលកម្មនិងទីផ្សារការងារនេះឯងការគ្រប់គ្រងចរន្តទាំងពីរនេះឲ្យបានល្អគឺជាការជួយសម្រួលដល់អ្នករកការងារធ្វើផងនិងជួយសម្រួលដល់អ្នកត្រូវការបុគ្គលិកធ្វើការផងលើពីនេះវាក៏អាចជួយសម្រួលដល់ការតម្រង់ទិសដល់អ្នកដែលស្វែងរកការងារធ្វើឲ្យស្របទៅតាមតម្រូវការនៃទីផ្សារការងារផងដែរ ផ្ទុយទៅវិញការគ្រប់គ្រងចរន្តទាំងពីរនេះមិនបានល្អឬការមិនអើពើនឹងបញ្ហានេះគឺជាកំហុសឆ្គងដ៏ធំធេងមួយដែលបណ្ដាលឲ្យសង្គមដំណើរការវិលវល់គ្មានទិសដៅជាក់ស្ដែងបច្ចុប្បន្ននេះអ្នកស្វែងរកការងារធ្វើហាក់ដូចជាមិនបានទទួលព័ត៌មានគ្រប់គ្រាន់ឡើយអំពីទីផ្សារការងារនេះទើបធ្វើឲ្យកម្លាំងពលកម្មជាច្រើននាំគ្នាធ្វើចំណាក់ស្រុកផ្សងនឹងគ្រោះថ្នាក់ទៅធ្វើការនៅស្រុកគេខណៈដែលក្រុមហ៊ុន
nông sọc chỉ tràn cầm bông tai đằng hơi rộp bột lực nâng cầm cọ một thua cà nghi một đó chuẩn nhất nhất kê cua cọt sầm cọt tiệt hà cầm lăng bột cam đã khmien cồn nếp hiếp cọ chia bánh hà thôm thênh mùi tiết sầm rạp sầm cung Campuchia đài khmien cồn nếp hiếp miền này thà chia bột cọ rưu dư vụt chân đà miền tai cầm lăng bái bánh tai khoa sầm mặt tập hiếp chùm liên nâng khoa cà dô đăng pi bị phục cà nghi ủ tì hò nơi khăn ông vị xài cạt đê sầm liếp bầm vẹn nâng sầm chương tài muối kê ai bằng chạy bán bị bánh hà đà cạt lăng nơi khăn ông xung cung khmai rùi tài hời cầm mà có cầm mà cà rà ní bà màn chiêng mà phê bàm bây bờn nè đà cầm bông tài thua ca nơi khăn ông vị xài ní sốt tài chiến nhẹ lăng mọc bì chân bọt đạch sở giá đà thị tràn nơi lúc bần bàn cho lòng cắt tòa tài sọ nơi ca bần đồ bần đà vị trí chìa vẽ nâng bần đà skol ông bì bì phục ca nghĩa nơi khăn ông rà tạ bá chỉ bì xế nơi khăn ông vị xài ưu xà cam tì bộ kế mình tùm lọp thua ca nghĩa tài nơi khăn ông vị xài cả xế cam chi lạc nạ cổ xá đà chìa bọp hết ca nghĩa xế rấy thua tam tùm lọp ca ní thua ai bộ kế bị bạ xâm rọp khăn nơi khăn ông bì phục ca nghĩa nơi tam xa bàn cổ hôn rì cò rông chạy នានាដែលមានច្បាប់ទម្លាប់ត្រឹមត្រូវហើយនៅក្នុងបញ្ចប់គេច្រាមស្ដីបន្ទោសទៅលើថៅកែឬអ្នកគ្រប់គ្រងទៅវិញការស្ដីបន្ទោសនេះត្រូវមួយផ្នែកដែរប៉ុន្តែកង្វះជំនាញវិជ្ជាជីវៈនិងការមិនចេះសម្របខ្លួននៅក្នុងពិភពការងារក៏ជាចំណុចមួយធំធេងដែរដែលមិនត្រូវមើលរំលងទេអ្វីដែលសំខាន់គឺមុននឹងចូលប្រឡូកក្នុងពិភពការងារបុគ្គលិកកម្មករគួរតែត្រូវឆ្លងកាត់ការបណ្ដុះបណ្ដាវិជ្ជាជីវៈ នឹងរបៀបរបបការងារជាមុនសិនធ្វើបែបនេះមិនត្រឹមតែអាចកាត់បន្ថយបញ្ហាបានយ៉ាងច្រើនប៉ុណ្ណោះទេប៉ុន្តែគុណភាពនៃកម្លាំងពលកម្មក៏អាចបង្កើនទិន្នផលការងារនិងប្រាក់ចំណូលរបស់បុគ្គលិកខ្លួនឯងផ្ទាល់ផងដែរងាកទៅមើលអ្នករៀនចេញពីសាលាវិញពួកគេក៏មិនសូវយល់ដឹងពីទីផ្សារការងារដែរនិស្សិតភាគច្រើនចូលចិត្តរៀនតែមុខវិជ្ជាដូចៗគ្នាដូចជាមុខវិជ្ជាគ្រប់គ្រងគណនេយ្យឬក៏ធនាគារជាដើមដែលជា មុខវិជ្ជាមានទីផ្សារចង្អៀតពេលរៀនចប់ពួកគេខ្លះត្រូវបង្ខំចិត្តចូលធ្វើការខុសជំនាញដោយសារតែជំនាញដែលពួកគេរៀនមកនោះមានទីផ្សារការងារប្រកួតប្រជែងខ្ពស់ពេកនេះក៏ជាបញ្ហាមួយទៀតសម្រាប់ពិភពការងារនៅកម្ពុជាផងដែរទស្សនៈព្រឹត្តិការណ៍ពិភពលោក តាមរយៈក្រសួងពាណិជ្ជកម្មអាមេរិកកាលពីសប្តាហ៍មុនសហរដ្ឋបានប្រកាសថានឹងយកពន្ធចំនួន20%ជាមធ្យមនៅលើការនាំចូលប្រភេទសំណង់មកពីប្រទេសកាណាដាប្រទេសទាំងពីរអាចនឹងធ្លាក់ចូលទៅក្នុងចំនួនពាណិជ្ជកម្មជាថ្មីម្ដងទៀតរហូតអាចឈានទៅដល់ការប៉ះដឹងជំទាស់នៅតុលាការមែនទែនទៅប្រទេសទាំងពីរមានចំនួនពាណិជ្ជកម្មផ្លូវការជុំវិញសំណុំរឿងឈើសំណង់នេះអស់រយៈពេល33ឆ្នាំមកហើយតែមូលហេតុអ្វីបានជាសហរដ្ឋអាមេរិកសម្
ដោយការជំវិញចូលសំណងអរយៈពេលពី នឹងក្រុមប្រឹក្សាអាជ្ញាកណ្ដាលដោះស្រាយចំនួនក្នុងក្របខ័ណ្ឌកិច្ចព្រមព្រៀងតំបន់សេដ្ឋកិច្ចទីផ្សារសេរីអាមេរិកជើងអាឡេណាពិតមែននោះវានឹងក្លាយទៅជាចំនួនផ្លូវការលើកទី5រវាងប្រទេសទាំងពីរជាមួយបញ្ហាឈើសំណង់ជាបឋមយើងត្រូវយល់ថាឈើសំណង់នេះធ្វើជាទម្រធ្វើជាសសរឬធ្វើជាក្រុមចំណមោលផ្ទះជាដើមតែពិតទៅជាទ្រឹស្ដី ឈ្មោះសំណងជាផ្នែកមួយនៃទំនិញដែលអាចធ្វើចរាចរបានដោយសេរីពំចាំបាច់ត្រូវយកពន្លៃក្នុងក្របខ័ណ្ឌនៃកិច្ចព្រមព្រៀងតំបន់សេដ្ឋកិច្ចទីផ្សារសេរីអាមេរិកខាងជើងកិច្ចព្រមព្រៀងនេះត្រូវបានចុះហត្ថលេខាកាលពីឆ្នាំ1996រវាងប្រទេសចំនួន3គឺប្រទេសមិចស៊ិកកាណាដានិងសហរដ្ឋអាមេរិកប៉ុន្តែជារឿយៗសារព្វកិច្ចតែងតាមរករឿងបង្កបញ្ហាដោយសារតែឈើសំណងនាំចូលមកពីប្រទេសកាណាដាមានតម្លៃទាបជាងរបស់ខ្លួនដែលជ
ដែលបានចុះប្រកាសរដ្ឋាភិបាលកាណាដាថាបានជួយឧបត្ថម្ភថវិកាដល់សហគមន៍ព្រៃឈើជាពិសេសឈើសំណង់
ដែលជាហេតុធ្វើឲ្យសហគ្រាសកាណាដាក្នុងស្រុកអាចលក់ឈើសំណង់ក្នុងតម្លៃថោកសម្រាប់ការនាំចេញដើម្បីទប់ស្កាត់ស្ថានភាពនេះសារ៉ាមិតតែងតែបានប្រកាសគម្រាមយកពន្ធលើប្រភេទឈើសំណង់នាំចូលមកពីប្រទេសកាណាដាដោយផ្អែកក្រមលេខថាកាណាដាធ្វើការប្រគល់ប្រជែងពាណិជ្ជកម្មមិនស្មោះត្រង់ជាមួយខ្លួនកាណាដាសម្បត្តិពន្យល់បកស្រាយថាខ្លួនមានសិទ្ធិជួយឧបត្ថម្ភដល់លោកបំរុងដល់សហគ្រាសអាចឈើសំណង់ក្នុងស្រុករបស់
ម្យ៉ាងទៀតពាក្យពីកាណាដាក៏បានលើកអំណះអំណាងថាតម្លៃឈើសំណង់កាណាដាថោកជាងអាមេរិកឬសហរដ្ឋអាមេរិកបត់នៃប្រទេសទាំងពីរនេះខុសគ្នាទាំងស្រុងនៅប្រទេសកាណាដាការសិទ្ធិរយនៃឈើសំណង់ត្រូវបានកាត់ចេញមកពីព្រៃរបស់រដ្ឋដែលជាហេតុធ្វើឲ្យតម្លៃកាប់ឈើមានកម្រិតទាបផ្ទុយទៅវិញនៅសហរដ្ឋអាមេរិកឈើសំណង់ត្រូវបានគេកាត់ចេញពីព្រៃឯកជនដែលជាទូទៅម្ចាស់ព្រៃឯកជនទាំងនោះតែងតែទាមទារតម្លៃខ្ព
ហើយកិច្ចព្រមព្រៀងនោះតែមានរយៈពេលកំណត់រាល់ពេលផលកំណត់ម្ដងម្ដងពាក្យនេះតែបង្កចំនួនចំនួនចុងក្រោយដែលជាចំនួនទី4រវាងប្រទេសទាំងពីរជុំវិញឈើសំណងនោះគឺចន្លោះពីឆ្នាំ2002ដល់ឆ្នាំ2006លទ្ធផលនៃការចរចានោះគឺភាគីកាណាដាសុខចិត្តយល់ព្រមដកឈើសំណងចេញពីមុខទំនិញនៃកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីអាមេរិកខាងជើងជាថ្មីមកវិញកាណាដាទទួលបានការនាំចេញឈើសំណងទៅអាមេរិកដោយឥតយកបុណ្យ ប៉ុន្តែកិច្ចព្រមព្រៀងពិសេសនេះមានសម្ពាធពីរយៈពេលដែលដល់ឆ្នាំប៉ុណ្ណោះដោយសារតែកិច្ចព្រមព្រៀងនេះបានផុតកំណត់រួចហើយដូចនេះក្រុមឡូប៊ីការពារផលប្រយោជន៍អន្តរជាតិក្រសួងការបរទេសបានដាក់សម្ពាធលើរដ្ឋាភិបាលរីតែម្ដងក្នុងពេលទាំងរងចាំកិច្ចព្រមព្រៀងពិសេសថ្មីមួយភាគីកាណាដាមានជម្រើសតែពីរប៉ុណ្ណោះទីមួយគឺចរចាគ្នាដែលជាកាលសារ៉ាវិតតែបានចម្រាញ់ច្រើននិងទីពីរគឺទើបចំទាស់ទៅតុលាការពាណិជ្ជកម
ដែលកាន់តែច្រើនអ្នកបានបាត់បង់ការងារធ្វើមានរោងចក្រអាចឈើមួយចំនួនត្រូវបានបិទទ្វារដោយសារតែការបញ្ជាទិញពីអាមេរិកថយចុះបន្ទាប់មកជាដំណាងភាគីឧស្សាហកម្មឈើកាណាដាមានសង្ឃឹមឈ្នះក្តីដោយសក្តងក៏ប៉ុន្មានប៉ុន្តែភាគីទាំងពីរពលគឺកាណាដានិងអាមេរិកនឹងខាត់បងទាំងសងខាងព្រោះការប្រឹងប្រដល់នឹងចំណាយពេលវេលាយូរអង្វែងហើយជាពិសេសភាគីទាំងពីរនឹងចំណាយប្រកាសអចលនៈសកលធម៌លើមេធាវីទេសនាសាព័ត៌មាន នៅក្នុងនីតិទេសនាសាព័ត៌មានរបស់យើងនៅថ្ងៃនេះរៀបចំជូនអ្នកឯងគឹមហុងសូមអញ្ជើញស្ដាប់បកប្រឆាំងនិងសង្គមស៊ីវិលបារម្ភចំពោះការបោះពុំសន្លឹកឆ្នោតលើសជាង លីបានឡើងចំណងជើងថាសហជីពហៃក្បួនក្នុងថ្ងៃទី26ឧសភាប្រធានរឿងនេះដែរមិនមែនជារឿងដ៏គួរឲ្យចាប់អារម្មណ៍សម្រាប់កាសែតខេមបូឌៀដេលីទេប៉ុន្តែទាំងដេលីនិងភ្នំពេញប៉ុស្តិ៍នៅព្រឹកនេះបានឲ្យតម្លៃទៅលើព្រឹត្តិការណ៍ថ្ងៃទី1ឧសភាទិវាពលកម្មអន្តរជាតិដូចគ្នានៅក្រុមមករបស់កាសែតទាំងពីរបានរំលឹករូបភាពនៃការលើកបដាតវ៉ារបស់កម្មករដេលីបានឡើងចំណងជើងថាសហជីពហៃក្បួនក្នុងថ្ងៃទី26ឧសភាប្រធានសហជីពមួ
ពួកគេទាមទារឲ្យសមាជិកសភាជួយធានាសុវត្ថិភាពការងារបើតាមកសែតការការពារនោះគឺត្រូវមានវិធានការឬរដ្ឋាភិបាលឲ្យរៀបចំគោលនយោបាយដែលអាចធានាសុវត្ថិភាពនិងសេរីភាពជូនកម្មករសំណងដែលបច្ចុប្បន្នត្រូវបានគេសង្កេតឃើញថាងាយរងគ្រោះនិងមិនមានលក្ខខណ្ឌការងារសមស្របបើប្រៀបធៀបនឹងវិស័យដទៃមួយចំនួនទៀតដូចជាវិស័យរោងចក្រកាត់ដេរក្រៅពីកាសែតជំនឿទៅមើល website វិញម្ដងគ្មានឡើយការចុះផ្សាយព័ត៌មានស្ដីពីថ្ងៃទី1ឧសភាទិវាពលកម្មអន្តរជាតិចំពោះការចេញផ្សាយនៅព្រឹកនេះយើងបន្តទៅអានកាសែតភ្នំពេញប៉ុស្តិ៍នៅពីជំហានទំព័រមុខគឺវិទ្យុអាស៊ីសេរីអះអាងថាលោកជនច័ន្ទបតនឹងវិលមកកម្ពុជាវិញកាសែតបានចាត់ទុកលោកជនច័ន្ទបតកំពុងជាប់ពាក់ព័ន្ធបញ្ហាផ្លូវច្បាប់ក្នុងប្រទេសកម្ពុជាបានចាកចេញពីកម្ពុជាកាលពីពេលថ្មីៗនេះទៅប្រទេសថៃត្រូវបានអះអាងថានឹងវិលត្រឡប់ចូលមក
ដែលជាថ្ងៃតុលាការកំណត់ឲ្យលោកចូលបំភ្លឺតេតតន្តនការចោទថាបន្លំខ្លួនចូលពន្ធនាគារតែផ្ទុយពីភ្នំពេញប៉ុក សារព័ត៌មានហ្វ្រេញូដែលស្ថិតនៅរដ្ឋាភិបាលបានឡើងជាព័ត៌មានទាន់ហេតុការណ៍ថាលោកជុនច័ន្ទម៉ត់កំពុងធ្វើដំណើររដ្ឋកម្មសហរដ្ឋអាមេរិកហើយហ្វ្រេញូមិនបានសុំការបញ្ជាក់ពីការអាស៊ីសេរីទេដោយធ្វើការសន្និដ្ឋានតាមការអះអាងឲ្យដឹងពីមន្ត្រីអាកាយនដ្ឋានមួយនៅតំបន់អាស៊ី ប៉ុន្តែបតាមសារព័ត៌មានថ្មីថ្មីបាននាំពាក្យជំនួសលោកជុនច័ន្ទម៉ត់ថារឿងតុលាការចំពោះលោកគឺជារឿងថ្មីប៉ុន្តែសម្រាប់ថ្មីថ្មីក៏មិនបានបញ្ជាក់ថាលោកជុនច័ន្ទម៉ត់វិលវិញនោះដែរតែសម្រាប់កាសែតដេលីមិនបានចាប់អារម្មណ៍ករណីលោកជុនច័ន្ទម៉ត់នោះទេប៉ុន្តែផ្ទុយមកវិញកាសែតបានធ្វើការប្រៀបធៀបនឹងការសម្គាល់នៃរយៈពេលមួយឆ្នាំក្រោយការចាប់ខ្លួននឹងការតវ៉ាយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅមិ
ដែលបានចេញពីការបោះឆ្នោតមួយរូបក៏ ក៏បានធ្លាក់ចូលទៅក្នុងស្ថានភាពចលាចរណ៍ក្រៅពីកាសែតជាបន្តទៅមើលការចុះផ្សាយព័ត៌មាននៅក្នុងវេបសាយសម្រាប់ការជិះផ្សាយនៅព្រឹកនេះគេហៅថាបណ្ដាមអំពើលោកហ្វ្រេនញូសម្បូរទៅដោយរឿងគ្រោះថ្នាក់ចរាចរណ៍និងចុះផ្សាយពីសកម្មភាពលើកសរសើររបស់បុគ្គលដែលជាមន្ត្រីរដ្ឋាភិបាលជាដើមអន្តរជាតិ AFP នៅពេលនេះកម្មវិធីព័ត៌មានរយៈពេលពេញមួយម៉ោងរបស់យើងបានឈានចូលមកដល់ទីបញ្ចប់សូមអរគុណចំពោះការយកចិត្តទុកដាក់តាមដានស្ដាប់របស់អស់លោកអ្នកនៅពេលបន្តិចទៀតនេះលោកអ្នកនឹងបានស្ដាប់បន្តព័ត៌មានខ្លីតាមរយៈវិទ្យុបារាំងអន្តរជាតិសូមអរគុណវិសាលដែលបានជួយបញ្ជាខាងផ្នែកបច្ចេកទេសនៅពេលនេះនាងខ្ញុំប៉ុនសុផាន់និងសហការីវិទ្យុបារាំងអន្តរជាតិ AFP សូមអរគុណសូមជម្រាបលា